បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server សាជាថ្មីបាទ Channel Server នាំមកជូននៅអត្ថបទថ្មីមួយទៀតហើយគឺប្រធានក្រុមអង់គ្លេសបាននិយាយថា Mbappe នឹងក្លាយជាកីឡាករកំពូលលំដាប់ពិភពលោកបន្ទាប់ពី Lionel Messi និង Cristiano Ronaldo បាទអតីតវីរបុរសរបស់ក្រុមជម្រើសជាតិអង់គ្លេសលោក Rayo Ferdinand បានលើកឡើងថា Lionel Messi និង Cristiano Ronaldo ប្រហែលជាដល់ពេលដែលពួកគេត្រូវប្រគល់មកុដមាសក្នុងនាមជាកីឡាករល្អបំផុតនៅលើនៅក្នុងពិភពលោកទៅឲ្យខ្សែប្រយុទ្ធវ័យក្មេងរបស់បារាំងគឺ Kylian Mbappe ជាអ្នកកាន់វិញម្ដងបាទខ្សែប្រយុទ្ធវ័យ19ឆ្នាំរូបនេះជាអ្នករកគ្រាប់បាល់ទី4នៅក្នុងព្រឹត្តិការណ៍ World Cup ឆ្នាំ2018វគ្គប្រកួតនេះផងដែរពេលដែលក្រុមជម្រើសជាតិបារាំងបានដួលក្រូអាតក្នុងលទ្ធផល4-2នៅរាជធានី Moscow កាលពីយប់មិញនេះដោយរូបគេបានឈ្នះពានរង្វាន់ជាកីឡាករវ័យក្មេងដ៏ឆ្នើមបំផុតក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោកឆ្នាំ2018នេះបន្ទាប់ពីបញ្ចប់នៃការប្រកួតលោក Ferdinand បាននិយាយថា Mbappe គឺជាកីឡាករដែលឈរនៅលើវេទិកាដើម្បីកាន់ពានរង្វាន់ Ballon d'Or នៅក្នុងឆ្នាំខាងមុខនេះខ្ញុំក៏សង្ឃឹមដែរថាគេអាចនឹងមកលេងជាមួយនឹងក្លឹបចាស់របស់ខ្ញុំដែលពួកគេកំពុងតែតាមប្រម៉ាញ់កីឡាកររូបនេះច្រើនដងគេមានទំនាក់ទំនងល្អជាមួយនឹងហ៊ុលផុកបាដូច្នេះ Manchester United នឹងបើកទ្វារផ្ទះចាំទទួលរូបគេជានិច្ចហើយគេនឹងមានឱកាសច្រើនជាងនេះដើម្បីឈ្នះពាន Ballon d'Or បាទគួរឲ្យដឹងដែរថាអតីតវីរៈបុរសក្រុមជម្រើសជាតិអាល្លឺម៉ង់លោក Julian Klinsmann ក៏បាននិយាយផងដែរថាកីឡាករ Mbappe នៅមានសក្តានុពលជាច្រើនទៀតដែលគេមិនទាន់បញ្ចេញមកអស់ហើយខ្ញុំសង្ឃឹមថាគេនឹងអាចខិតខំបន្តទៅទៀតដើម្បីឈ្នះពានរង្វាន់ Ballon d'Or បាទគេជាខ្សែប្រយុទ្ធដែលកំពុងតែអង្រួនទីផ្សារជាខ្លាំងទោះបីជាគេនៅមានវ័យត្រឹមតែ19ឆ្នាំក្តីខណៈដែលរ៉ូណាល់ដូបានផ្លាស់ទៅជួបបន្ទុះបាត់ទៅហើយចំណែកឯ Neymar វិញក៏ត្រូវក្លឹបផ្សេងផ្សេងកំពុងតាក់ទងផងដែរដូច្នេះខ្ញុំគិតថាគេជាអ្នកដែលស្នងតំណែងនេះហើយយ៉ាងស័ក្តិសមបំផុតសូមបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធ Cristiano Ronaldo កំពុងតែមានវ័យកាន់តែជ្រេលហើយពោលគឺនៅក្នុងឆ្នាំនេះគេមានអាយុដល់ទៅ33ឆ្នាំទៅហើយខណៈដែល Messi វិញក៏ឈានដល់វ័យ31ឆ្នាំដែរប៉ុន្តែពួកគេធ្លាប់ត្រូវបានចាត់ទុកថាជាកីឡាករល្អបំផុតក្នុងពិភពលោកជាងមួយទសវត្សរ៍ចុងក្រោយនេះទៅហើយនេះជាមួយនឹងការឈ្នះពាន Ballon d'Or ម្នាក់5ដងរួចមកហើយនៅផងដែរបាទនេះគឺជារូបរបស់ Mbappe ដែលជាកីឡាករវ័យក្មេងបំផុតនៅក្នុង World Cup ដែលធ្វើបានល្អបាទនេះគឺគាត់បានដួលក្រូអាតក្នុងលទ្ធផល4-2ជាមួយនឹងក្រុមជម្រើសជាតិបារាំងបាទព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា